Everybody has to keep a good, strong attention to lecture because I one of the truth very brief. ខ្ញុំតាំងចិត្តស្ដាប់ឲ្យបានមែនតើព្រោះអាភាពព្យាយាមបញ្យល់ពីអរិយសច្ចៈ4 Yeah, the title is the Buddhists learn the Dharma, right understanding. The right understanding is the head of the Eightfold Noble Path. One right understanding. Madeti. អញ្ចឹងក្នុងជើងអ្នកពុទ្ធសាសនានោះទេក្រុមនេះភាសា past ទេមាន There are the Four Noble Truths according to the Buddha's enlightenment. The Four Noble Truths the Buddha has discovered. The first one is dukkha satcha, the truth of dukkha. Dukkha is untranslated, but I will explain a little more. យោងតាមពាក្យពេចន៍ប្រដៅឬក៏ការព្រះពុទ្ធសាសនាមានសច្ចៈរបស់ព្រះអរិយ4គឺទី1គឺហៅថាទុក្ខសច្ចៈពាក្យទុកនេះអាត្មាអត់ចង់ប្រែចង់បញ្យល់វិញ Dukkha satcha means many scholars translated as the word in English suffering. Suffering is not equivalent to the dukkha. អ្នកប្រាជ្ញភាគច្រើនបកប្រែពាក្យទុកហ្នឹងគឺប្រែពាក្យទុកហ្នឹងថា suffering តែប្រែថាខ្មែរយើងហៅប្រែទុកដែរប៉ុន្តែពាក្យហ្នឹងមិនស្មើពាក្យទុក្ខសច្ចៈទេ Once when I was in Europe and I'm giving talk about this, many people anyway, many scholars translated dukkha as suffering. This is not really equivalent. វាអត់ពេញលេញគ្រប់គ្រាន់ទេពាក្យថា suffering មកតែប្រែថាទុកតែម្យ៉ាងនេះអត់ត្រូវអត្តន័យរបស់ពាក្យទុក្ខសច្ចៈ When I'm talking about this dukkha as a suffering, one of the British men stood up and asked, "My life is not suffering. Why do you say that suffering?" Stood up immediately and respond to me. នៅពេលដែលអាត្មាភាពនិយាយថាជីវិតគឺជាទុក្ខមានបរិសម្នាក់ក្រោកឈរឡើងប្រាប់ថាជីវិតគាត់អត់មែនអត់ជួបទុក្ខអីទេទុក្ខអីទេ Because he said, I have a beautiful wife, I have a very clever and nice sons and children, daughters, a very nice business. I have never suffered in my life. This is the reason I couldn't accept that life is dukkha. គាត់អត់ទទួលយកបានទេពាក្យថាជីវិតជា suffering ជាទុក្ខព្រោះថាគាត់អត់បានទទួលរងទុក្ខអីសោះជីវិតគាត់កើតមកគឺមានប្រពន្ធស្អាតមានកូនឆ្លាតមានទ្រព្យសម្បត្តិមានចំនួនល្អទាំងអស់អញ្ចឹងពីណាទៅដែលហៅថាជីវិតហ្នឹងជា suffering ជាទុក្ខ And I made my polite response to this man. And sorry, I'm just following the translation, but it is dukkha. Dukkha should be untranslated. I asked him, dukkha has a wider meaning. For example, have you ever been too cold? Okay. លោកក៏ប្រាប់ថាសុំទោសអាត្មានិយាយភ្លេចគិតដោយសារអាត្មាប្រើពាក្យ suffering ពាក្យ suffering នេះតែអ្វីដែលអាត្មាចង់និយាយព្រោះជីវិតជាទុក្ខហ្នឹងគឺទុក្ខក្នុងន័យភាសាបាលីហើយអាត្មាក៏ព្យាយាមសួរគាត់ទៅវិញថាតើអ្នកដែលមានអារម្មណ៍ថាខ្លួនរងាឬត្រជាក់ដែរទេ When I asked him, have you ever felt too cold? He said, yes, of course. When you feel too cold, don't you feel dukkha? Don't you feel comfortable or uncomfortable? ពេលដែលមកសួរគាត់ថានៅពេលដែលគាត់មានអារម្មណ៍ថារងាឬត្រជាក់ហ្នឹងតើគាត់មានអារម្មណ៍ហ្នឹងស្រួលឬមិនស្រួល When you feel too cold, do you feel comfortable or uncomfortable? សួរថាពេលដែលមានអារម្មណ៍ថារងាពេកហ្នឹងតើcomfortable អត់ទេស្រួលអត់ទេឬក៏ uncomfortable ឬមិនស្រួល
uncomfortable. This is called dukkha, right? This is dukkha. Then okay, I accept this kind of dukkha. If you say life is dukkha, I don't accept. អញ្ចឹងលោកថាបើនិយាយ style ហ្នឹងគឺគាត់ទទួលថាហ្នឹងជាទុកបានប៉ុន្តែបើនិយាយថាជីវិតជាទុកគាត់អត់ទទួលទេ Ask him again, have you felt too hard in your life? And he said, yes, this is what dukkha. If you felt too much hungry, he said, yes, it is dukkha. Said, there's so many dukkha in the life, right? អញ្ចឹងបានលោកសួរទៅថាមានអារម្មណ៍ថាក្តៅពេកទេមានអារម្មណ៍ថាឃ្លានទេឃ្លានអាក្តៅអីទាំងអស់ហ្នឹងសិតតែជាទុកទាំងអស់ Then not only one dukkha. How many dukkha can you count in your life? Lot. Ocean of dukkha, right? Dukkha is like an ocean, too wide, right? ទាំងពាក្យថាទុកមួយម៉ាត់នេះក្តោបន័យទាំងអស់ហៅថាជីវិតជាទុកហ្នឹងក្តោបន័យទាំងអស់ប្រៀបដូចជាមហាសមុទ្រមួយដ៏ធំអញ្ចឹង Don't you think that one dukkha can repeat again or not repeat again? Repeat again យើងគិតថាអាទុកមួយដែលកើតឡើងហើយហ្នឹងអាចត្រឡប់មកកើតវិញបានទេ Repeat again. One dukkha is repeat again. One dukkha. It doesn't go away immediately, but it comes back again and again, right? Yeah. វាអត់ទៅណាឆ្ងាយទេគឺវាកើតលុតនៅនឹងកើតហើយមកវិញកើតហើយមកវិញ Dukkha is nothing to do with the age. Even when you are young, have you ever felt too hungry? ពាក្យថាទុកហ្នឹងវាមិនពាក់ព័ន្ធដល់ចាស់បានទុកទេគឺសំបីតែកូនក្មេងហ្នឹងសួរថាពេលនៅក្មេងយើងមានអារម្មណ៍ថាឃ្លានទេ Yeah, the dukkha is not from away from us, but it is our life as itself, right? Yeah. អញ្ចឹងពាក្យថាទុកហ្នឹងមិនមែនជាអ្វីដែលឆ្ងាយពីយើងទេគឺជីវិតយើងនឹងតែម្ដង This is not because the Buddha taught, but it's already existed in the world, in the universe. មិនមកពីព្រះពុទ្ធសំដែងប្រាប់បានវាមានទុកហ្នឹងទេគឺទុកហ្នឹងវាមានតែអញ្ចឹងស្រាប់ហើយនៅក្នុងពិភពលោកយើងនេះក៏ដូចជានៅក្នុងចក្រវាលយើងនេះដែរ You understand? So dukkha is, even if we don't want to say life is dukkha, but dukkha is included in our life, right? Yeah. អញ្ចឹងគឺបើសិនជាយើងមិននិយាយថាជីវិតជាទុកទេជាក៏យើងអាចនិយាយបានថាជីវិតទុកនឹងវារាប់ចូលនៅក្នុងជីវិតយើងនឹងដដែលទេ Therefore I said dukkha satya should be untranslated, should be left untranslated. អញ្ចឹងហើយបានជាអាត្មាអត់ចង់ប្រែពាក្យទុក្ខសច្ចៈនឹងជាភាសាអង់គ្លេសទេព្រោះវាមិនងាយរកពាក្យណាមួយដាក់ឲ្យចំទេអញ្ចឹងបានទុកសម្រាប់ពន្យល់វិញ To translate dukkha one word is not enough. It's too wide. You have to just see when you're too hot it is dukkha, when you are too cold it is dukkha, when you have a headache it is dukkha, when you have a toothache it is dukkha, when your stomach ache it is dukkha. So many dukkha. As soon as you wake up you discover dukkha or sukha. Dukkha. Yeah. អញ្ចឹងមានន័យថាពេលដែលពាក្យថាទុកមួយម៉ាត់នោះវាច្រើនស្ថានណាអញ្ចឹងសូម្បីតែយើងឈឺក្បាលយើងវិលមុខយើងហេវបាយទាំងអស់ហ្នឹងសិតតែជាទុកទាំងអស់អញ្ចឹងពេលដែលក្រោកពីទំនេរយ៉ាងសួរថាយើង feel ដំបូងគេអារម្មណ៍ដែលយើងមានដំបូងគេហ្នឹងគឺអីគេគឺទុកហ្នឹងតែម្ដងមែនអត់ទេ Yeah, when you are hungry, as soon as you wake up when you're hungry that you discover dukkha, that dukkha is not only to you but also all living creatures, living beings, right? Yeah. អញ្ចឹងវាទុកហ្នឹងមិនមែនកើតចំពោះតែបុគ្គលណាម្នាក់ទេគឺសត្វលោកទាំងអស់ហ្នឹងហើយតែសត្វលោកហ្នឹងគឺមានទុកហ្នឹងទាំងអស់ Why I'm saying this, in the time of Buddha, the Queen Samavati, she has many staff, team staff who is serving her, who are serving the queen. One of the staff called Kujudara. She was not a Buddhist. She has never met a Buddha. She has the duty to serve flowers every day for $8. So she bought flowers to serve the queen every day. មកចង់លើករឿងមួយនៅក្នុងពុទ្ធសាសនាដែលមានសម្ដែងនៅក្នុងគម្ពីរធម្មបទពាក់ព័ន្ធរឿងនាងសមាវតីដែលនាងជាគេហៅថាព្រះរាជនីគឺប្រពន្ធស្ដេចណាអ
ចឹងនាងមានបុគ្គលិកមានន័យថាខ្មែរយើងហៅបរិវារមានបរិវារជាច្រើនអ្នកបម្រើជាច្រើនក្នុងនោះមានអ្នកបម្រើម្នាក់ដែលឈ្មោះនាងខុចចត្រានាងខុចចត្រានោះឯងជាអ្នកទួលនីតិសម្រាប់ទៅទិញផ្កាយកមកជូននាងសមាវតីហ្នឹង7ផ្កាហ្នឹង7តង8តងទិញផ្កាហ្នឹងមករាល់ថ្ងៃហើយចំណាយលុយអស់8កហបណៈ The point is here, she was not a Buddhist. She has never met a Buddha. But one day, because the gardener who take care of the flowers, he is the friend of Bhakustutara. One day he closed the garden, not to sell the flowers. He donated to the Buddha because he was a Buddhist. He donated the all the flowers to the Buddha, Dhamma and Sangha. He invited the Buddha to his home and offered one meal. And that day, Kuchutara went to his friend to buy flowers for $8. ចឹងតាមពិតនាងកុជត្រាហ្នឹងមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេតែមានថ្ងៃមួយនាងកុជត្រាហ្នឹងត្រូវទៅទិញផ្កាជាមួយនឹងមិត្តភ័ក្តិរបស់នាងដែលជាអ្នកលក់ផ្កាហ្នឹងហើយចែកដនអីថ្ងៃហ្នឹងគឺអ្នកលក់ផ្កាហ្នឹងគាត់បិទតូបគាត់បិទហាងបិទ garden គាត់ណាបិទចំការគាត់គឺគាត់មិនអាចលក់ផ្កាហ្នឹងឲ្យនរណាបានទេព្រោះគាត់ទុកផ្កាហ្នឹងសម្រាប់ថ្វាយដល់ព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃដែលគាត់និមន្តមកកាន់ទីកន្លែងរបស់គាត់ She was invited at that day because he closed the garden. He won't sell that flowers to anyone. That she couldn't buy. That he said, friend, please can come and see and listen to the Buddha's teaching if you are interested in. If after serving the Buddha, if the flowers left, I will give it to you. I will not sell it today. Okay. តែចដល់នេះនាងកុជត្រាហ្នឹងក៏ត្រូវបានមិត្តភ័ក្តិហ្នឹងប្រាប់ថាដោយសារថ្ងៃហ្នឹងយើងមានពិធីអញ្ចឹងសូមឲ្យនាងមកស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធដើម្បីប្រសិនបើផ្កានោះថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធទេមិនអស់ទេសល់ប្រមាណចាំយើងចែកឲ្យនាង And she has never intended to learn the Dhamma, but at that day, because of her friend, she went home and listened to the Dhamma and learned the Dhamma. Buddha explained that the Four Noble Truths. Whenever the Buddha give a talk, he tries to explain the Four Noble Truths, of course. Okay. នៅពេលគ្រានោះឯងដែរគឺនាងកុជត្រាហ្នឹងក៏បានដោយសារនាងមិនបានជាអ្នកកាន់ពុទ្ធសាសនានាងក៏ជាលើកទី1ដែលនាងបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធចូលមករៀនធម៌ជាមួយព្រះសម្មាសម្ពុទ្ធជាទូទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌ព្រះអង្គមិនដែលបញ្ចប់ត្រឹមធ្វើទានរក្សាសិលទេព្រះអង្គតែងតែរុញធម៌នោះឯងឲ្យដល់ចូលធម៌ស៊ីជម្រៅគឺអរិយសច្ចៈ4 You understand? So these days, if you are stressful, how do you feel? It is dukkha or sukha? Dukkha. លោកសួរថាប្រសិនបើញាតិញោមកំពុងតែstress សួរថាញាតិញោមកើតទុក្ខឬក៏សុខ Dukkha. If you ask anyone who follow any religion, any tradition, who belongs to any nationality, if there's a stress in his mind or her mind, she or he suffered sukha or dukkha. Dukkha. សួរថាចុះបុគ្គលនឹងជាអ្នកកាន់សាសនាដទៃឬក៏ជាជនជាតិដទៃនៅពេលដែលនាងឬគាត់នោះពួកគេទាំងឡាយហ្នឹងកើត stress សួរថាតើមានអារម្មណ៍ទុក្ខឬក៏សុខ And she's listening. The Buddha explained very much in detail. Oh, yes. Everything she said, yes. Everything the Buddha said is really right thing, and she knows this is the truth. នៅពេលដែលនាងបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធនៅពេលនោះឯងនាងក៏ពិចារណាបានថារាល់ពាក្យរបស់ព្រះសម្មាសម្ពុទ្ធសុទ្ធតែពាក្យដ៏ត្រឹមត្រូវជាពាក្យដ៏ត្រូវជាពាក្យដែលជាការពិតទាំងអស់ So dukkha exists before the Buddha, right? Already existed in the world before the Buddha. ចឹងពាក្យថាទុក្ខនោះវាមានតាំងពីយូរហើយតាំងពីមុនព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកទៀត Whatever you wanted, you have that lobha, greed, craving, attachment. That lobha wants to get something, you work and you get it. This one is originally created by your craving, lobha. Okay. ចឹងឧទាហរណ៍ថាយើងចង់បានអ្វីមួយ
នៅពេលដែលយើងចង់បានអ្វីមួយដោយលោភៈនោះឯងលោភៈនោះជាហេតុដែលនាំមកនៅសេចក្តីទុក្ខគ្រប់យ៉ាង So the first, the Buddha explained the dukkha satcha, and second, the Buddha wanted to explain the samudaya satcha. That when you want to be beautiful, don't you buy any cosmetic or makeup, everything? អញ្ចឹងនៅពេលដែលព្រះអង្គទ្រង់សម្ដែងពីទុក្ខសច្ចៈរួចហើយព្រះអង្គក៏បានសម្ដែងពីសមុទយសច្ចៈដែលជាតួលោភៈហើយសួរថានៅពេលដែលយើងចង់ស្អាតសួរថាយើងត្រូវទិញគ្រឿង cosmetic គ្រឿងសម្អាងអត់ទេ You understand? Yeah. So when you see the makeup, perfumes, some of the cosmetics in your room, it's who created? លោភៈ Loba, right? សួរថា If you don't want it, they will never come to your room. But you want it, and it comes because craving is working with you, your physical phenomena, and the order that I want this, right? When the craving orders you, I want that, you have to go to the shopping mall and buy it and put it in your room, right? Okay. អញ្ចឹងសួរថាបើសិនបើយើងអត់មានតួលោភៈតួតណ្ហាតួតណ្ហានឹងទេសួរថាយើងចង់ទៅទិញគ្រឿងសម្អាងទាំងអស់នឹងដែរឬទេតែយើងត្រូវបានគ្របសង្កត់ដោយតណ្ហាឬក៏លោភៈនឹងឯងក៏ត្រូវបានបជាចិត្តរបស់យើងឲ្យទៅចូលផ្សារដើម្បីទិញគ្រឿងសម្អាងនោះមកកាន់ផ្ទះ You understand? Whatever you have is created by loba, because loba orders you, and your body physical phenomena is moving, and by the loba, greed, craving, and it's try to get it. These all are created by loba. អញ្ចឹងអ្វីៗគ្រប់យ៉ាងដែលយើងចង់បានទាំងប្រមាណក្នុងអារម្មណ៍របស់កាមគុណក្តីគឺសុទ្ធតែកើតឡើងដោយសារអំណាចលោភៈហើយរាងកាយរបស់យើងដែលស្ទុះចេញទៅធ្វើដំណើរទៅនោះក៏ដោយសារអំណាចលោភៈដែលយើងទៅផ្សារដើរទៅនឹងចិត្តដែលប្រកបដោយលោភៈនឹងកំពុងតែរាងកាយរបស់យើងនឹងកំពុងតែកើតឡើងដំណើរគ្នានឹងចិត្តដែលប្រកបដោយលោភៈនោះឯងទើបបង្កើតជាហេតុឲ្យយើងទិញរបស់នោះមកកាន់ផ្ទះ So the Buddha explained like this way that she Kochutara is listening to the Dharma lecture from the Buddha. នាងកុជត្រាក៏ស្ដាប់ក្នុងន័យដូចដែលអាត្មាពន្យល់នេះដែរពីព្រះសម្មាសម្ពុទ្ធ So this morning I said when you feel thirst for Americano, is you want or your loba wants? លោភៈ Loba wants. So that loba created Americano, right? អញ្ចឹងញញោមយល់ហើយដូចព្រឹកមិញលោកថានៅពេលដែលញញោមឃ្លានចង់ផឹក Americano សួរថាស្អីជាអ្នកបង្កើត Americano គឺលោភៈ So smart part of your brain is telling you if you put sugar and milk, you will suffer for diabetes. But the lower part of the brain says, no, I want it, sugar, milk, please put it together. And you have a problem with the smart part of the brain and greedy part of the brain, and you finally everybody follows the greedy part of the brain, right? Yeah. And they all face dukkha. លោកថាចិត្តដែលប្រកបដោយលោភៈនិងចិត្តដែលវាមិនប្រកបដោយលោភៈហ្នឹងវាមានលក្ខណៈប្រឆាំងគ្នានៅពេលដែលដាក់ត្រឹមតែកាហ្វេអាចិត្តដែលប្រកបដោយកាហ្វេសុទ្ធណាចិត្តដែលប្រកបដោយលោភៈហ្នឹងវាអត់ព្រមទេវាថាឲ្យតដាក់អីគេស្ករឬទៅដល់គោថែមទៀតបានវាឆ្ងាញ់អញ្ចឹងហើយទីបំផុតទៅយើងច្បាំងចាញ់មានធ្វើសង្គ្រាមចាញ់ដែលលោភៈដដែល You understand? Yeah. To be smart, the Buddha teaches you, please observe that loba, don't follow. If you follow, then you will face dukkha. ដើម្បីឲ្យជាអ្នកឆ្លាតព្រះសម្មាសម្ពុទ្ធថាអ្នកឯងត្រូវតែពិនិត្យមើលអាតួលោភៈហ្នឹងមិនមែនមានន័យថាអ្នកឯងត្រូវតែដើរតាមតួលោភៈនោះទេដែលខ្មែរយើងហៅថាត្រូវតែកំណត់ដឹងលោភៈហ្នឹងឯង Finally, this is Cambodia. Cambodia is Buddhist. The majority of the people are Buddhists here in this country. And people are doing kusala karma. Why do they do kusala karma? Because they want to get another rich and beautiful and peaceful and happy life, right? Yeah. ញញោមដឹងហើយថាប្រទេសខ្មែរភាគច្រើនប្រជាជនកាន់ពុទ្ធសាសនាដូច្នេះហើយពួកគាត់តែងតែព្យាយាមធ្វើកុសលកម្ម
Many people want to have a beautiful and rich life if when they die, when they after death, because this is the reason they do kusala karma, and they ask much wealthier life after death. ហើយនៅពេលដែលពួកគេធ្វើកុសលកម្មហ្នឹងពួកគេតែងតែប្រាថ្នាចង់ឲ្យបានកើតមកជាអ្នកមានហើយមានសុខភាពល្អឬក៏កើតក្នុងទីសុគតិជាដើមគឺតែងតែប្រាថ្នាយ៉ាងដូច្នោះ Don't you agree with this? ញាតិញោមជឿថាអញ្ចឹងទេធ្វើបុណ្យ Here you have to be careful. This life itself is dukkha or sukha? ទុក្ខញាតិញោមត្រូវប្រយ័ត្នប្រយែងត្រង់ថាបើយើងប្រាថ្នាមកកើតមកជាមនុស្សឬក៏ជាទេវតាជាអីដែលថាមានទ្រព្យសម្បត្តិល្អឬក៏មានរូបស្អាតឬក៏អីហ្នឹងទាំងអស់ហ្នឹងសួរថាឲ្យតែមានជីវិតមកវិញទៀតតើជីវិតហ្នឹងវាជាទុក្ខអត់ You understand? This life itself is dukkha. If you have next life, is it the same or different? The same. That you receive dukkha. This is the reason the Buddha has never taught to be in the next life better or healthier or wealthier life. He has never taught this. But Buddha has never taught this. Why people are asking for the next life? Okay. នេះហើយគឺជាអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនព្រះអង្គមិនដែលបង្រៀនឲ្យមនុស្សហ្នឹងប្រាថ្នាជាតិក្រោយទេព្រោះជាតិក្រោយកំណើតជាតិក្រោយទៀតដដែលហ្នឹងក៏ជាទុក្ខដដែលដែរ You understand? It doesn't mean there's not next life, but the next life, of course, it is related to your craving, your tanha, your lobha. វាអត់មានរឿងអីទេដោយសារតែយើងធ្វើបុណ្យឬក៏ធ្វើបុណ្យដែលឡោមព័ទ្ធឬក៏ហៅបរិវារដោយលោភៈតាមក្រោយហ្នឹងគឺវានៅដរាបណាយើងមិនទាន់លះលោភៈនឹងបានវានៅតែកើតទៀតហើយតែកាលណាកើតទៀតហើយវានៅតែទុកដដែល It is very important. Please listen carefully. No, don't pay attention with the traditional ear. You have to be wise and smart ear to listen to the Dhamma. ថាកន្លែងចំណុចនេះសំខាន់ណាស់ញាតិញោមកុំប្រើតិចតាមប្រពៃណីស្ដាប់សូមប្រើតិចស្មាតតិចឆ្លាតវៃស្ដាប់ The Buddha said, human life is created by one of the 8 types of kusala karma. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាយើងកើតមកជាមនុស្សជាសត្វក្តីជាមនុស្សហ្នឹងគឺបានដោយសារមហាកុសល8ដួង One of 8 types of Mahakusala karma. Don't be confused what you do already kusala karma. Now we are practicing this meditation and donating money, so many things to the monastic life or pagoda temple. These are kusala karma. These kusala karma created the life, next life. Whether you ask or you don't ask, it is the result of your kusala karma, right? Yeah. អញ្ចឹងមិនខ្ញុំប្រែខុសតិចណាប្រែខុសថាភ្លេចពាក្យថាមួយក្នុងចំណោមកុសលចិត្ត8ដួងហ្នឹងអញ្ចឹងលោកប្រាប់ថាទោះបីយើងប្រាថ្នាក្តីមិនប្រាថ្នាក្តីកាលណាកុសលចិត្តធ្វើការមានន័យកុសលកម្មដែលយើងបានសាងដោយកុសលចិត្តហ្នឹងធ្វើការវានឹងបង្កើតជាតិកំណើតមកជាមនុស្សហ្នឹងអញ្ចឹងទោះបីញោមប្រាថ្នាក៏ដោយមិនប្រាថ្នាក៏ដោយនៅតែវាកើតជាមនុស្សទៀតដដែល Human life is created by one of the kusala karma. Whatever you do kusala karma, human life is created by one of the kusala karma. The kusala karma is nothing wrong, but craving, attachment, tanha, lobha in kusala karma is wrong. We have to take it out by observing with wisdom. Okay. លោកថាកុសលកម្មទាំងឡាយដែលញោមបានធ្វើដូចមុនហ្នឹងប្រយោគមុនខ្ញុំបានប្រែហ្នឹងគឺដូចជាញោមបូជាបច្ច័យញោមមកបដិបត្តិធម៌ឬក៏ញោមទៅវត្តធ្វើនេះធ្វើនោះហ្នឹងគឺកុសលកម្មហើយប៉ុន្តែអកុសលកម្មហ្នឹងវាអត់ជាមិនមានរឿងអីខុសទេប៉ុន្តែអារឿងដែលខុសនោះគឺរឿងបដ ாய் ឲ្យលោភៈការតាមក្រោយអានោះគឺជារឿងដែលខុស You understand? Dana, Sila, Bhavana. There are 3 levels of teaching. Dana can make you higher and wealthier life. Higher and wealthier life, dana can make you. That dana is nothing wrong, but the tanha, lobha, in that the dana, activity, action of generosity is wrong. So you have to just, dana, you cannot remove dana. You can't blame the dana, but the craving that you are asking to the next life,
rich alive, wealthy alive, that craving is wrong. Because when you have a life, do you think you will be a permanent living or impermanent living? impermanent living Unnatural life, right? ចឹងហើយលោកនិយាយថាក្នុងការសម្ដែងធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិយាយមាន3ដំណាក់កាលគឺទី1រឿងទានទី2រឿងសិលទី3រឿងភាវនាហ្នឹងទានហ្នឹងគឺវាអត់មានអីខុសទេទានហ្នឹងគឺជាគុណជាតិដែលញ៉ាំងជីវិតយើងបើកើតមកជាក្រោយទៀតគឺធ្វើឲ្យយើងសម្បូរសប្បាយជាអ្នកមានសុខភាពល្អឬក៏ជាអ្នកបរិវារដោយកល្យាណមិត្តអីជាដើមប៉ុន្តែរឿងសំខាន់ក្នុងការធ្វើទានរបស់យើងហ្នឹងវាទានហ្នឹងវាដឹងតែឲ្យផលអញ្ចឹងហើយទោះបីជាទានប្រភេទណាក៏វានៅតែឲ្យផលអញ្ចឹងដែរប៉ុន្តែរឿងសំខាន់ដែលយើងមានតណ្ហាទៅប្រាថ្នាដើម្បីឲ្យកើតទៀតនោះដែលវាជាតួបញ្ហាសំខាន់ចំណុចសំខាន់កន្លែងហ្នឹងគឺតកណាប្រាថ្នាកើតទៀតដែលលោភៈវានៅមានជាប់ការកើតទៀតតែកើតទៀតវារឿងដដែលជីវិតនឹងមកទៀតហើយជីវិតនឹងគឺជា impermanent ជីវិតនឹងគឺជាសង្ខារធម៌ជារបស់ដែលមិនទៀងត្រូវតែការចាស់ឈឺស្លាប់ដដែលទោះបីជាជីវិតទេវតាជីវិតព្រំក៏នៅតែចឹង You understand? This life, if we observe this life becomes older and sicker, finally die. What is good? Do you feel older is good, sicker is good, death is good? Nothing is good, right? បើសិនណាជាយើងមានជីវិតហើយសួរថាជីវិតយើងមិនចាស់ទេឬជីវិតយើងមិនឈឺទេឬជីវិតយើងមិនស្លាប់ទេឬអញ្ចឹងសួរថាយើងរកសារៈរកសេចក្តីល្អពីការចាស់ឈឺស្លាប់នឹងឃើញទេអត់ទេ You understand? Look, everybody is not free from that old age, sickness and death. Even if you are rich, you have to face old age, sickness and death, right? If you ask next life, you are asking the same quality, old age, sickness and death. If you ask yourself, do you want old age? No. Do you want sickness? No. Do you want death? No. Why are you asking the next life? Because it's the same quality is there in the life. Okay. ចឹងសួរថាញាតិញោមដែលមានជីវិតបច្ចុប្បន្នញាតិញោមចង់ចាស់ហ៎ចង់ឈឺហ៎ចង់ងាប់ហ៎អត់ទេចឹងបើញាតិញោមប្រាថ្នាជាតិក្រោយមកកើតទៀតនឹងសួរថាមិនប្រាថ្នាអារបស់ដែលកើតចាស់ឈឺស្លាប់ទៀតនឹងដដែលចឹងដដែលហ៎ So when you realize this way, you feel you don't want it. You don't want it again. It means that smudya such as removed. The origin of dukkha is removed. អញ្ចឹងបើសិនញាតិញោមយល់អញ្ចឹងមានន័យថានៅពេលដែលញាតិញោមមានបញ្ញាយល់ត្រូវអញ្ចឹងហើយសួរថាសមុទយសច្ចៈដែលជាហេតុនាំមកនៅសេចក្តីទុក្ខគ្រប់យ៉ាងគឺតួលោភៈនឹងវាកើតទៀតទេបើញោមអត់ប្រាថ្នានឹងទៀតផងអត់កើតទៀតអញ្ចឹងបើអត់កើតទៀតសួរថាសេចក្តីទុក្ខមានតទៀតទេ Okay. The Buddha has never taught to be a good life or next life, wealthier life, beautiful life. He has never taught it because this is dukkha. The Buddha taught to achieve Nirodha Satya, the end of this dukkha. To achieve the end of this dukkha, you have to remove the lobha, tanha in yourself. ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលសម្ដែងធម៌ចប់ត្រឹមជីវិតកើតមកសុបាយជាតិក្រោយទេអត់មានទេគឺព្រះអង្គរុញឲ្យឃើញទោសរបស់វារហូតទៅដល់ឲ្យកាត់តួសមុទយសច្ចៈគឺតួលោភៈនោះលុះណាតែយើងកាត់សមុទយសច្ចៈដែលជាតួលោភៈនោះបានហើយបានទើបយើងបានសេចក្តីសុខពិតមួយគឺនិរោធសច្ចៈកើតឡើងនិរោធសច្ចៈនេះគឺព្រះនិព្វានយល់ទេ Do you think that when you are smoking you are healthy or not? Not. So what smoking is caused by your lobha, right? If you cut off that lobha, if you have no lobha, how can you smoke? Yeah. Right? If you don't smoke, how can you suffer for anything? Yeah. ឥឡូវអាត្មាលើកឧបមាទូចមួយអញ្ចឹងបើសិនបើញាតិញោមជាប់នឹងការជក់បារីទោះថាការជាប់នឹងការជក់បារីពេលជក់ទៅធ្វើឲ្យខូចសុខភាពហ៎ខូចអញ្ចឹងតើមូលហេតុអីបាននាំឲ្យជក់បារីគឺដោយសារលោភៈនៅចង់ជក់អញ្ចឹងបើកាលណាញាតិញោមកាត់ពាក្យចង់ជក់នឹងចេញសួរថាញោមឈប់ជក់ទៅសួរថាវាធ្វើឲ្យប៉ះពាល់សុខភាពដល់ញាតិញោមទៀតទេ
You understand that similarly, the drinking, for example, alcohol. If you are drinking alcohol, it's because of your loba. You drink and you feel unhealthy when you drink too much. And if you can stop the greed, craving, and that you in your life, if you can stop the craving, how can you drink? If you have no craving for drinking, can you drink it or not? not ចឹងបើសិនជាយើងកាត់លោភៈសូម្បីតែលោកថាក៏ដូចគ្នាដែរក្នុងរឿងការជាប់ជំពាក់នឹងការញ៉ាំសូរ៉ាហ្នឹងក៏ដូចគ្នាដែរបើសិនបើយើងកាត់លោភៈរសតណ្ហាដែលជាប់ជំពាក់នឹងរសការញ៉ាំនៅស្រាហ្នឹងសួរថានៅពេលដែលកាត់លោភៈនឹងបានទៅសួរថាវាអាចប៉ះពាល់សុខភាពទេនៅពេលដែលយើងញ៉ាំស្រាទៅវាប៉ះពាល់សុខភាពបើយើងអត់បានញ៉ាំវាផងបើយើងកាត់អាចចំណង់ក្នុងការញ៉ាំស្រានឹងបាត់ហើយ Yes, the Kuchutara is listening to this Dhamma lecture in the time of Buddha. Of course, now we are updating the Dhamma with these days. You know, when you have no craving for drinking, you will never drink. If you don't drink, you will be healthy and happy, right? Yeah. អញ្ចឹងបើសិនយើងកាត់អលោភៈនឹងបានបើយើងឈប់ផឹកស្រាឈប់ជក់បរិយសុខភាពយើងល្អហើយធម៌នឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងក្នុងនិយៈនឹងក្នុងន័យនឹងដល់នាងខុចតរាដែលទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធនោះដែរ Yeah, again, you have this morning, I said you have to divide, you have to make difference between what you need and what you want. Don't you think smoking you need or you want? ចឹងអាត្មាភាពចង់សាកសួរពីមេរៀនព្រឹកមិញដែលអាត្មាភាពថាអ្វីដែលជាតម្រូវការអ្វីដែលជាចំណង់អញ្ចឹងសួរថាជីវិតយើងនឹងតម្រូវការញ៉ាំបារីនឹងមែន So you don't need smoking to live. You don't need drinking to live, right? Only 1 meal, 2 meals you need to eat. This is okay, right? So there's so many things that tanha, loba, that creates a lot of problems in your life. Life itself is very simple, but that greed, craving, makes us confused and complicated life. Okay. តាមពិតទៅជីវិតនឹងវាងាយណាស់ញ៉ាំបាយតែមួយពេលពីរពេលហ្នឹងក៏អាចរស់បានដែរដោយសារអំណាចរបស់តណ្ហានឹងហើយបានធ្វើឲ្យសត្វលោកមានការយល់ច្រឡំច្របូកច្របល់ដោយរឿងផ្សេងថាអានោះជាតម្រូវការនេះជាតម្រូវការចឹងហើយបានបង្កើតកន្លែងផ្សារទំនើបអីច្រើនហោហែហ្នឹងដោយសារ craving នឹងឯងដោយសារតណ្ហា You understand? Look, any problem in the world, you can see the origin is loba. If they can remove this loba, there's no problem at all. នេះនោះមើលបញ្ហាទាំងអស់ក្នុងពិភពលោកយើងនេះក្នុងសត្វលោកយើងនេះហ្មងទៅអញ្ចឹងសួរថាបញ្ហាហ្នឹងកើតពីអីកើតពីតណ្ហាកើតពី craving អញ្ចឹងបើយើងកាត់តណ្ហានឹងបានគឺរឿងគ្រប់យ៉ាងត្រូវចប់ទាំងអស់បញ្ហាគ្រប់យ៉ាងត្រូវចប់ទាំងអស់និយាយពាក្យតណ្ហាហ្នឹងគេអត់យល់ទេណាតណ្ហាហ្នឹងលោភៈណាតណ្ហាលោភៈកាមអីទាំងអស់ហ្នឹងសិពាក្យរបស់វាទេយល់ទេយើងការច្រឡំតណ្ហាមកនៅរឿងតែស្រីប្រុសមិនមែនហ្នឹងទេយល់ទេ So even this life, you want to get this life and you get it. This life is actually created by what you want, not what you need. Okay. អញ្ចឹងបើសិនជាញញោមប្រាថ្នាជាតិក្រោយទៀតមានន័យថាវាត្រូវតណ្ហាហ្នឹងជាអ្នកប្រាថ្នាឬក៏លោភៈហ្នឹងជាអ្នកប្រាថ្នាជាតិក្រោយទៀតអញ្ចឹងសួរថាអាការប្រាថ្នាហ្នឹងជារបស់ចាំបាច់ឬក៏ជារបស់មិនចាំបាច់ទេមិនចាំបាច់ទេជារបស់ដែលយើងប្រាថ្នាដោយតណ្ហាអញ្ចឹងជាស់ជាជួបទុកទៀតដដែល You understand? To remove that samudaya satya, the origin of dukkha, loba, you need the smart part of the brain, a smart part of the brain to be grown out, to be developed. អញ្ចឹងដើម្បីឲ្យញញោមកាត់នៅលោភៈឬតណ្ហានឹងបានលុះណាតែញញោមត្រូវតែអភិវឌ្ឍចិត្តរបស់ញោមនឹងឲ្យជាចិត្តដែលលោកប្រើពាក្យចិត្តនឹងកន្លែងនេះខ្ញុំប្រើពាក្យចិត្តលោកប្រើពាក្យ brain ខួរក្បាលហ្នឹងគឺចិត្តណាគឺចិត្តរបស់ញាតិញោមនឹងឲ្យជាចិត្តដែលឆ្លាតវៃជាចិត្តដែលប្រកបដោយបញ្ញា You understand? So to develop smart part of the brain, you have to come back to mindfulness-based vipassana meditation again, mindfulness-based practice again. អញ្ចឹងហើយបានជាដើម្បីឲ្យចិត្តឆ្លាតឬក៏ខួរក្បាលឆ្លាតហ្នឹងវាទាល់តែញាតិញោមបដិបត្តិនៅសតិប្បដ្ឋានវិបស្សនាហ្នឹងទើបវាអាចឆ្លាតកើត
To live a smart life, do you think you need to pray to anything? No លោកសួរថាដើម្បីរស់នៅក្នុងជីវិតដ៏ឆ្លាតវៃតើយើងត្រូវបួងសួងដល់វត្ថុស័ក្តិសិទ្ធិដទៃមែនទេ Sadhu, sadhu, sadhu. To live a smart life, you need to observe mindfully, right? You need to observe everything rises and passes away mindfully. That makes you smarter and smarter. ដើម្បីរស់នៅក្នុងជីវិតដ៏ឆ្លាតវៃនេះលួសណាតែញាតិញោមកំណត់ដឹងនៅអ្វីគ្រប់យ៉ាងដែលកើតឡើងដោយសតិគ្រប់ពេល You understand? Yeah. So this life is this life is dukkha. This dukkha is created by lobha, samudaya sacha, right? អញ្ចឹងជីវិតជាទុក្ខតើទុក្ខនឹងកើតពីណាកើតពីហេតុដែលនាំមកនៅសេចក្តីទុក្ខគឺលោភៈ This life is dukkha. Why? We feel too much hungry, we feel too much greedy, we feel too much stressful. So many things dukkha, so many dukkha's in our life. These dukkha's is created by tanha, lobha, samudaya sacha, greed, craving. ជីវិតរបស់យើងនឹងគឺពោពេញទៅដោយសេចក្តីទុក្ខជាច្រើនមានតាំងពីរឿងឃ្លានបាយជាដើមតាំងពីរឿង stress នឹងជាដើមណាតាំងពីរឿងមិនសប្បាយចិត្តអីផ្សេងសូម្បីតែសប្បាយចិត្តតែលោកអញ្ញេឬសប្បាយចិត្តសប្បាយចិត្តហ្នឹងក៏ជាទុក្ខសច្ចៈដែរ So as long as you have that lobha, life will come. We don't need to stop because there's a lobha. This is the cause, the origin, and because of this origin, the dukkha comes again. ឲ្យតែនៅមានលោភៈនៅមានលោភៈគង់តែពីថាជីវិតដែលជាទួទុកនឹងត្រឡប់មកវិញដដែលអញ្ចឹងដល់រាបណាយើងកាត់លោភៈនឹងមិនទាន់បានកុំភ័យថាអត់ខ្លាចថាឈប់កើតទៀតយល់ទេបាច់ភ័យទេឈប់ភ័យទៅយល់អត់ទេ This is the reason the Buddha teaches Magga Sacha, another truth. This Magga Sacha is taught by the Buddha after he got enlightenment. នេះហើយគឺជាអ្វីដែលព្រះសម្មាសម្ពុទ្ធទ្រង់បង្ហាញផ្លូវដើម្បីកាត់នៅលោភៈនោះកាត់សមុទយសច្ចៈហ្នឹងដោយមគ្គសច្ចៈមគ្គសច្ចៈនេះគឺជាផ្លូវពិតសម្រាប់កាត់នៅលោភៈនៅហេតុដែលនាំមកកើតនៅសេចក្តីទុក្ខហ្នឹងឯង When he teach this Magga Sacha, he said he teaches us to observe whatever we do, whatever we think, whatever we feel, to see as they are, as it is. នៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនអំពីមគ្គសច្ចៈហ្នឹងគឺព្រះអង្គឲ្យកំណត់ដឹងគ្រប់សភាវធម៌ទាំងអស់ដែលកើតឡើងហើយមើលឲ្យឃើញសភាវធម៌នោះតាមសភាពពិតរបស់វាពាក្យថាតាមសភាពពិតហ្នឹងគឺមានន័យថាវាកើតហើយវារលត់ទៅវិញ You understand? Yeah. So that's when you practice this Magga Sacha, for example, when you are craving for smoking, for example. Do you have to follow the craving or do you have to observe that craving? Observe. When you observe that craving ceases to exist or exist? Ceases to exist or exist? Cease. Translate to them. មានន័យថានៅពេលដែលឧបមាយើងមានចំណងចង់ជក់បរិយហ្មងនៅពេលមានចំណងចង់ជក់បរិយនេះសួរថាយើងត្រូវជក់តាមតណ្ហាចំណងរបស់យើងឬក៏យើងត្រូវកំណត់ដឹងចិត្តដែលកំពុងចង់ជក់បរិយហ្នឹងអញ្ចឹងពេលដែលយើងកំពុងកំណត់ដឹងចិត្តដែលចង់ជក់ហ្នឹងសួរថាចិត្តដែលចង់ជក់ហ្នឹងវារលត់ទៅអត់ទេឬក៏វានៅមានឬរលត់ And you just see, oh, of course, when I observe this craving for smoking, then it ceases to exist. As soon as if you often see ceases to exist, how can you smoke again, right? Because you have no greed, no craving for smoking. ចឹងបើសិនតែយើងប្រើវិធីកំណត់ដឹងសភាវធម៌ឬក៏ចិត្តដែលកំពុងកើតឡើងនឹងញយទៅកាលណាយើងកំណត់ដឹងអាចិត្តមួយទៀតនឹងវារលត់អាចិត្តចង់របស់យើងនឹងវារលត់ទៅអញ្ចឹងយើងមកនឹងគេជាវិធីជាមគ្គសច្ចៈដែលសម្រាប់ដោះស្រាយនឹងចិត្តចង់នឹងឯង How this mindfulness meditation, Magga Sacha, is advanced. These days, if you practice this mindfulness meditation, scientists make research. When you practice this mindfulness meditation, even it can remove addiction. It can heal the addiction. Who are addicted to the smoking, who are addicted to the drinking, who are addicted to gambling, many things. You can stop the addiction by practicing mindfulness, Magga Sacha. ញញោមមើលឃើញថាតើមគ្គសច្ចៈហ្នឹងជារបស់ដែលទំនើបប៉ុណ្ណាទៅជាសភាវធម៌ដ៏ទំនើបប៉ុណ្ណាទៅ
ព្រោះនៅពេលដែលអ្នកវិទ្យាសាស្ត្របានរកឃើញថានៅពេលដែលបុគ្គលណាម្នាក់បានចម្រើននៅសតិប្បដ្ឋានវិបស្សនាឬក៏ចម្រើននៅមគ្គសច្ចៈនេះបុគ្គលនោះឯងតែងតែកាត់បង់ឬបន្ទោបង់នៅការញៀននឹងការផឹកសូរ៉ាញៀននឹងការជក់បារីញៀននឹង gambling គឺអាចកាត់បានទាំងអស់អានេះសម្រាប់អ្នកវិទ្យាសាស្ត្រសម័យបច្ចុប្បន្នដែលគេស្រាវជ្រាវ She is listening. The Kuchutra is listening. Oh, everything's right. What the Buddha taught is really right. He doesn't blame any religion. He doesn't blame any tradition. He doesn't say anything bad about anything. But he's teaching only Dharma. That Dharma is within myself, existing in myself, right? នេះហើយគឺជាអ្វីដែលនាងខុចចិត្តរាបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយ៉ាងដូចនេះហើយបានពិចារណាថាព្រះសម្មាសម្ពុទ្ធអត់មានបានទៅបន្ទោសសាសនាណាមួយទៅបន្ទោសលទ្ធិណាមួយទេព្រះសម្មាសម្ពុទ្ធនិយាយតែធម្មៈសម្ដែងតែធម្មៈដែលជាតួពិតហើយធម្មៈនោះគឺតួយើងសពថ្ងៃនឹងឯង Understand? Finally, she completely changed after this Dhamma talk from the Buddha. Before she always steal $4, for example. If she got $8 every day for the flour, but she always steal the $4. But at that day, this stealing is not good. My loba, she knows now. This stealing is from my loba. This is not good. It's not a good action. I should stop this stealing. My craving, my loba. Then she stopped immediately, and she didn't steal again. Okay. ចឹងនៅពេលដែលនាងខុចតរានឹងបានស្ដាប់ធម៌ព្រះអង្គហើយដែលនាងខុចតរានឹងធ្លាប់តែកាប់កេងលុយដែលគេឲ្យ8កហបណៈនឹងទៅតែងតែកាប់កេងលោកថាប្រហែលជា4កហបណៈដែលលោកអត់ច្បាស់ដែរទេចឹងណាអញ្ចឹងកាប់កេងរាល់ថ្ងៃពេលដែលយល់ធម៌នឹងទៅថាអានឹងជាតួលោភៈនេះជាតួលោភៈរបស់អាត្មាអញតើអញ្ចឹងនាងក៏កំណត់ដឹងធម៌នឹងទៅគឺកាត់បង់លោភៈហ្នឹងលែងចង់បានអាលុយកាប់កេងហ្នឹង Do you see the connection between the loba and stealing? ញោមឃើញតំណាក់តំណងគ្នារវាងពាក្យថាចង់បាននិងពាក្យពាក្យ stealing ពាក្យលួចនឹងការចង់បានហ្នឹងឃើញទេ Do you see the connection between the loba and stealing? ញោមឃើញតំណាក់តំណងរវាងលោភៈចង់បាននិងការលួចហ្នឹងឯង See to protect our life safe. To protect our life safe, can we build the house with iron, or can you remove that loba? To save our life, can you build your house made of iron, or you have to remove that loba? Okay. ចឹងសួរថាតើដើម្បីសេវជីវិតរបស់យើងមានន័យថាចង់ឲ្យជីវិតយើងរស់បានតើយើងត្រូវកសាងផ្ទះធ្វើពីដែក ដើម្បីការពារឬក៏យើងត្រូវកម្ចាត់លោភៈនឹងចេញដើម្បីការពារជីវិតពិតរបស់យើង Yeah, even if you build the house with made of iron, if there is a loba in the society, right? Yeah. As long as there's a loba, we will never feel safe. ចឹងទោះបីយើងកសាងផ្ទះពីដែកអីក៏ដោយក៏នៅតែយើងមិនអាចមានអារម្មណ៍ថាយើង សេฟបានដែរសម្រាប់មានសុវត្ថិភាពដែរអញ្ចឹងលួសណាតែយើងកាត់លោភៈទៅមានអារម្មណ៍ថាយើងមានសុវត្ថិភាព This is the reason to understand the truth and reality, the quality of life. We have to listen and learn the Dharma. Then if we understand clearly, we can change and we can correct ourselves. Then our life quality becomes improved and developed. អញ្ចឹងហើយនៅពេលដែលដើម្បីឲ្យយើង មានអារម្មណ៍ថាជីវិតយើងមានសុវត្ថិភាពលុះណាតែយើងរៀនធម្មៈហើយកាលណាដែលយើងរៀនធម្មៈឬរៀនធម៌នឹងហើយវាធ្វើឲ្យជីវិតយើងបដូរជីវិតយើងឲ្យជាជីវិតដែលមានគុណភាពល្អ And here the Buddha doesn't say to change, to convert from one religion to another, but he's teaching to reduce your craving, your greed, your attachment, and your loba. ព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានឲ្យថាអ្នកឯងមកចូលមកដូរសាសនាចេញទេ ព្រះអង្គអត់បាននិយាយពាក្យអស់នឹងឡើយនិយាយត្រឹមតែពាក្យថានៅពេលដែលអ្នកឯងយល់ធម៌នឹងទៅនឹងកាត់បងលើលោភៈនឹងឯង You can believe in whatever religion, doesn't matter, but you have to reduce your loba by understanding.
អ្នកចុះឈ្មោះថាជាកាន់សាសនាអីក៏បានដែរអត់ខ្វល់ទេខ្វល់ត្រឹមតែថាព្យាយាមធ្វើម៉េចកាត់លោភៈនឹងឲ្យស្ដើងឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបាន To reduce a loba again, you have to make the difference between what you need and what you want. If you follow what you want, you will never be satisfied. អញ្ចឹងហើយពាក់ព័ន្ធនឹងរឿងការកាត់លោភៈនេះដោយដែលអាត្មាបានបញ្យល់ព្រឹកមិញបើសិនតែយើងដើរតាមអ្វីដែលយើងចង់បានយើងមិនអាចជីវិតយើងមិនអាចមានអារម្មណ៍ថាយើងនឹងគ្រប់គ្រាន់ទេ If you follow what you want, you follow loba. That loba brings you dukkha. When you follow what you need, this is you follow panya. That panya brings you happiness. អូខេអញ្ចឹងបើសិនតែយើងដើរតាមអ្វីដែលយើងត្រូវការអ្វីដែលយើងចង់បាននោះគឺមានន័យថាយើងដើរតាមលោភៈបើអ្វីបើយើងដើរតាមអ្វីដែលជាតម្រូវការឈ្មោះថាយើងដើរតាមបញ្ញានោះហើយគឺជាតួដែលកាត់លោភៈ The panya is magasacha. Actually, panya is magasacha, the truth, the path of the truth that leading us the end of dukkha. បញ្ញាគឺជាចំណែកមួយនៃមគ្គសច្ចៈទាំង8នោះហើយបញ្ញានឹងឯងគឺជាតួសំខាន់ក្នុងមគ្គសច្ចៈទាំង8នោះដើម្បីដឹកនាំយើងទៅកាត់នៅសមុទយសច្ចៈគឺលោភៈនោះ The end of dukkha is nirodha sacha. So now look, Kuchuta is listening to this dharma and she's paying attention very closely, paying attention to the dharma talk very closely, and she's find that is wrong. My greed is wrong. Because of that greed, loba, I steal what is not good for me from my life. If I admit that I stole for the $8 every day, I would be probably killed. But anyway, even if I'm killed, I will express my feeling. I will admit my truth. That when she went back to the palace, she expressed the truth. I steal every day $8. And now today I stop this because I remove my craving for stealing. អូខេអញ្ចឹងហើយពេលដែលនាងខុចតរាបានស្ដាប់ធម៌នេះពីព្រះសម្មាសម្ពុទ្ធតួបញ្ញាក៏កើតឡើងនៅពេលបញ្ញាកើតឡើងសមាធិកើតឡើងហើយនាងមិនខ្លាចនឹងទៅសារភាពប្រាប់នៅពេលដែលនាងទៅដល់ព្រះរាជវាំងវិញនាងសារភាពប្រាប់ដល់នាងសមាវតីថានាងបានលួចកហបណៈដែលឲ្យ8កហបណៈនឹងរាល់ថ្ងៃហ្នឹងនាងលួចកັບកេងនាងលែងខ្លាចពីការសារភាពខ្លាចគេវាយឬក៏គេសម្លាប់តែនាងខ្លាចពីការលួចដែលជាតួតណ្ហាទៅវិញ Look, the Kuchuta is not Buddhist. She has never met the Buddha. But when she learned the Dharma, she changed her life. Dharma can change the life positively. អូខេមើលទៅនាងកុចតរាមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេនាងអាចនៅពេលដែលនាងបានស្ដាប់ធម៌ឬក៏ហៅបានរៀនធម៌ហ្នឹងនាងក៏បានបដូរដំណើរជីវិតរបស់នាង She admitted that she steal every day $4 and the queen was amazed at her and she was seeing really why do you express that you see if you say this I can kill you. Why do you say this? Today, even if I'm killed, I want to admit that I did wrong with my craving, attachment, tanda, loba. អូខេធ្វើនៅពេលដែលនាងសារភាពយ៉ាងដូច្នោះក៏ធ្វើឲ្យនាងសមាវតីដែលជាបរិយានីហ្នឹងគឺមានការភ្ញាក់ផ្អើលនៅពេលដែលមានការភ្ញាក់ផ្អើលក៏សាកសួរនាងថានាងអត់ខ្លាចងាប់ទេឬអត់ខ្លាចខ្ញុំសម្លាប់ទេឬនាងខុចត្រាឆ្លើយថាទោះបីជាខ្ញុំត្រូវសម្លាប់ក៏ខ្ញុំត្រូវតែសារភាពទោសកំហុសនេះដែរអញ្ចឹងធ្វើឲ្យនាងសមាវតីនឹងគិតតែមានចំណាប់អារម្មណ៍ចង់សាកសួរថាតើនាងយល់អីពីណាមកបានជាមកសារភាពអញ្ចឹង The queen said, what kind of thing you learn? Why do you speak like this? Now, if I can kill you if you admitted this stealing, this theft. Why do you admit to me? She said, I learned the Dharma from the Buddha. I don't know how much it changes my life, but I change a lot today. I will never steal again. Okay. អញ្ចឹងនាងក៏សារភាពរឿងនឹងដល់នាងសមាវតីហើយនាងសមាវតីសួរថានាងទៅបានអីពីណាមកទៅរៀនអីពីណាមកបានជាដូរគំនិតនឹងអស់អញ្ចឹងនាងក៏ចត្រាប្រាប់ថាខ្ញុំបានទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធទើបធ្វើឲ្យជីវិតខ្ញុំនឹងដូរដូចថ្ងៃនឹងខ្ញុំលែងដើរតាមក្រេវវិញលែងដើរតាមលោភៈទៀតហើយ
The queen, somebody look at her, how brave she is now. And I just wanted to listen to this Dharma. Can you tell me, can you talk to me about this Dharma? She said that the Kochodara said, I cannot sit down on the floor the same equally with you, but if you can give me a seat higher than you sit, I will give you this Dharma talk. Look how brave she is. Okay. នាងសមាបតីបានសុំឲ្យនាងខុចត្រានឹងសម្ដែងធម៌ប្រាប់នាងខុចត្រាក៏ប្រាប់ថាខ្ញុំសម្ដែងធម៌នឹងប្រាប់បានតែលុះណាតែដាក់កៅអីឲ្យខ្ញុំអង្គុយខ្ពស់ជាងពោះខ្ញុំមិនអាចអង្គុយស្មើអ្នកហើយសម្ដែងធម៌ប្រាប់អ្នកបានទេអញ្ចឹងហើយកុំចេះតែចោតគ្រូណាអង្គុយស្មើលោកកុំលេលើតទៅទៀតឃើញឯងអង្គុយជាមួយព្រះអង្គសាមទជាថាឯងអង្គុយស្មើលោកមើលងាយលេលើពួកអ្នករៀនធម៌គឺយល់អញ្ចឹងកាលណានិយាយធម៌គឺត្រូវតែអង្គុយលើយល់ទេកាលណាសម្ដែងធម៌អត់អាចអង្គុយក្រោមបានទេ And the queen said, of course, I will give it to you. Such a wonderful teaching. I really wanted to listen to it. Please give me a talk about this Dharma. ចឹងហើយបាននាងសមាវតីនឹងដាក់កៅអីឲ្យនាងខុចត្រាអង្គុយព្រមដាក់អង្គុយនៅខាងក្រោមដើម្បីស្ដាប់ព្រះធម៌ដែលនាងខុចត្រានោះសម្ដែងប្រាប់ She taught them as a Buddha when she listened to the Buddha. And everybody can change, you can remove their attachment, their craving, their lobha, and they change their life too. អញ្ចឹងហើយនៅពេលដែលនាងបាននាងសមាវតីរួមជាមួយនឹងមីនំមីនាងទាំងអស់ដែលនៅជាមួយនឹងក៏បានស្ដាប់ធម៌នាងខុចត្រានោះក៏បានសម្រេចធម៌ទាំងអស់គ្នាបើនិយាយតាមធម្មបទថាសម្រេចធម៌ណាបានសម្រេចធម៌ទាំងអស់គ្នាក៏ដូរជីវិតរបស់ខ្លួនគឺលែងដើរតាមលោភៈទៀតហើយ And they respected her a lot. They take care of her as a mother finally. Because of the Dharma, she changed a lot. And because of Dharma, everybody changed in the palace. ដោយសារតែធម៌របស់ព្រះអង្គនេះហើយបានធ្វើឲ្យមនុស្សនៅក្នុងវាំងទាំងអស់នោះដូរទាំងអស់អញ្ចឹងហើយក៏នាងសមាវតីក៏បានគោរពនាងខុចត្រានឹងប្រៀបដូចជាម្ដាយអញ្ចឹង You think here the Kochodara is a Buddhist or not? Not Buddhist, but has never met a Buddha, but she can, even if she is not a Buddhist, can she learn the right understanding? Can she achieve right understanding? បើសួរថាតាមសាច់រឿងដែលយើងបានស្ដាប់ហ្នឹងសួរថានាងខុចត្រាមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេមែនទេប៉ុន្តែនៅតែមកស្ដាប់ធម៌ហ្នឹងមានការពូជសមាទិដ្ឋិហ្នឹងយល់ត្រូវកាត់កិលេសបានដូចគ្នា Here you have to understand. Everybody should understand, no need to be Buddhist. Everybody can learn the Dharma. If they want to be Buddhist, of course, they can do it, but they don't need to be Buddhist to learn the Dharma. Okay. នឹងហើយក៏អាត្មាចង់បញ្ជាក់ថាដើម្បីរៀនធម៌បានមិនចាំបាច់ទាល់តែចុះឈ្មោះថាខ្ញុំនឹងអ្នកកាន់ពុទ្ធសាសនាទេប៉ុន្តែបើចង់ចុះឈ្មោះថាក៏ចុះទៅអានឹងរឿងរបស់ខ្លួនឯងមិនមែនរឿងសំខាន់សម្រាប់ថាទាល់តែចុះឈ្មោះនឹងទើបរៀនធម៌បានទេ You understand? Because the quality changed, the life quality is improved when they when they learn to the Dharma, right? The good thing is here, the Buddha has never converted anyone to be Buddhist. He just teach people. He just give a talk and lessons and try to give them the technique how to practice. That's all. But people they change by themselves. Okay. Not the Buddha. នេះហើយគឺជាចំណុចពិសេសដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងធម៌លើកណាក៏ព្រះអង្គមិនទាមទារឲ្យនរណាមួយមកចុះឈ្មោះឬក៏មកដាក់ថាជាពុទ្ធសាសនិកជនទេគឺព្រះអង្គចង់ឲ្យតែបុគ្គលនឹងស្គាល់ធម៌ពិតហើយព្រះអង្គប្រាប់ពីបច្ចេកទេសក្នុងការកាត់កិលេសតែប៉ុណ្ណោះឯង Such open-minded teaching, such wonderful teaching. This is the only one time when the Buddha came to the world we can hear. Otherwise, we will never hear this kind of Dharma. ញញោមមើលទៅធម៌របស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យកម្រិតណាគួរឲ្យសរសើរកម្រិតណាប្រសិនបើពុទ្ធអត់ត្រាស់ដឹងឡើងនៅក្នុងលោកយើងមិនមានឱកាសបានឮពាក្យទាំងនេះទេ Sangha like me is representative of the Dharma, a reflection of the Dharma. We cannot change people to be Buddhists. We are not instructed by the Buddha to change people, but we can teach them. They can understand. If they understand, they can change by themselves. ដោយអាត្មាជាតំណាងព្រះភិក្ខុសង្ឃចឹងដែរក៏ដូចគ្នាដែរបើអាសិនអាត្មាអត់បានរៀនធម្មនេះទេអាត្មាមិនអាចជួយបើកបង្ហាញញាតិញោមឲ្យយល់ឲ្យអាចផ្លាស់ប្ដូរពីជីវិតដ៏អន់ថយទៅរកជីវិតដ៏ថ្លៃថ្នូរឬក៏ហាមានតម្លៃនោះបានឡើយ
I'm sure that when you practice this mindfulness-based vipassana meditation, the smart part of the brain becomes developed. When smart part of the brain becomes developed, you can see how life quality is changed, improved. ចឹងហើយនៅពេលដែលញាតិញោមបានចម្រើនសតិប្បដ្ឋាននេះហើយអ្វីដែលបានផលបច្ចុប្បន្ននោះគឺមានន័យថាគឺបានផលគឺដូរចំណែកខ្លះនៃខួរក្បាលរបស់យើងជាខួរក្បាលដែលមានសុខភាពល្អជាខួរក្បាលល្អដែលអាចធ្វើឲ្យយើងនឹងបដិបត្តិធម៌ឬក៏រស់នៅក្នុងជីវិតនឹងសុខសប្បាយ Understand? To develop smart part of the brain, what should we do? Practice We have to practice Magasacha. Magasacha is mindfulness-based vipassana meditation. Mindfulness is already here, the Eightfold Noble Path. Right mindfulness, right? Yeah. Here, number 7, right mindfulness. It is mindfulness meditation. ចឹងមានន័យថាដើម្បីឲ្យយើងបានដោយដែលលោកបានរៀបរាប់មកហ្នឹងលុះណាតែយើងចម្រើនមគ្គសច្ចៈហើយអាមគ្គសច្ចៈនឹងអីគេគឺសតិប្បដ្ឋាននឹងឯង When you practice in the retreat, when you practice this mindfulness meditation, you are not allowed to speak lying. Do you want to lie when you are taking retreat here practicing? No សួរថានៅពេលដែលយើងមកបដិបត្តិធម៌នេះអូតូម៉ាទិកគឺមានន័យថាគេមិនអនុញ្ញាតឲ្យយើងនិយាយកុហកមែនទេអញ្ចឹងសួរថាអាការដែលយើងមិននិយាយកុហកហ្នឹងមិននិយាយកុហកមួយហ្នឹងគឺជាអង្គមគ្គមួយបាត់ហើយមែនទេ You speak everything right. It is right speech. Here number 3, right speech. Okay. Whatever you speak is right here in the retreat. When you go back home, I don't know. But here in the retreat, you speak right, right? Yeah. This is called right speech. អញ្ចឹងអាត្មាគិតថានៅពេលដែលញញោមមកហ្នឹងញញោមបានរក្សាសិលណាគណៈរក្សាសិលមានន័យថាញញោមរក្សានៅការនិយាយដ៏ត្រឹមត្រូវអត់និយាយកុហកហើយការអត់និយាយកុហកហ្នឹងគណៈក្នុងពេលដែលមកបដិបត្តិហ្នឹងអញ្ចឹង right speech ហ្នឹងគឺសមាវាចាហ្នឹងវាកើតឡើងក្នុងសន្តានញញោមតែរឿងដែលញញោមទៅវិញកុហកខ្ញុំអាត្មាអត់ដឹងទេតែនៅហ្នឹងដឹងអត់ទេ And also when you do everything you do here is right because you will not do anything wrong in the retreat. You do everything's right. This is right action. Samma kamanda. ការងារដែលញញោមកំពុងធ្វើបច្ចុប្បន្ននៅក្នុងគណៈវគ្គបដិបត្តិហ្នឹងគឺទង្វើដែលញញោមធ្វើចម្រើនវិបស្សនាធ្វើអ្វីដោយកាយទាំងអស់ហ្នឹងញញោមមានសម្រាប់សត្វទេអត់ទេអញ្ចឹងទាំងអស់ហ្នឹងគឺគេហៅថា right action ហ្នឹងគឺមានថាសមាកម្មន្តៈ So right speech, right actions in you, in the book, in you or in the book. សួរថា right speech សមាវិចាសមាកម្មន្តៈនឹងមាននៅក្នុងខ្លួនយើងឬនៅក្នុងសភៅ When you practice the right speech, right action, do you think that your life quality developed or not? develop So your life quality becomes improved and developed. This is the reason that many scientists said these days, when you practice this mindfulness meditation, your life quality is developed, improved. អូខេអញ្ចឹងសួរថាពេលដែលញាតិញោមមានគុណធម៌ប្រភេទហ្នឹងនៅក្នុងសន្តានមកនឹងសួរថាជីវិតរបស់ញាតិញោមហ្នឹងគុណតម្លៃរបស់ជីវិតញាតិញោមហ្នឹងកើនឡើងឬក៏អភិវឌ្ឍឡើងអត់ទេ And also when you are in the retreat, you don't do any business. You just eat, people donate. So that means you have a right livelihood in the moment you are in the retreat because you don't do any business here. អូខេអញ្ចឹងនៅពេលដែលយើងមកបដិបត្តិធម៌ហ្នឹងយើងទទួលទានអាហារដែលគេបរិច្ចាគសួរថាយើងត្រូវធ្វើ business ដើម្បីកុហកគេកេងចំណេញអីមានទេអត់មានទេអញ្ចឹងហើយមកហ្នឹងគឺញាតិញោមកើតសមាអាជី Sama ajiva. So here in the retreat, you have a right speech, right action, right livelihood. These 3 quality of the moral quality are really pure and innocent. អូខេអញ្ចឹងហើយបានពេលសិលរបស់យើងហ្នឹងបរិសុទ្ធនៅពេលហ្នឹងឯងព្រោះទាំងអស់ហ្នឹងគេហៅថាគេចែកវិញជាសិលអា3ចំណុចហ្នឹងគឺជាសីលមគ្គង្គៈ So sama vacha, sama kamanda, sama ajiva are in the book or in you. សួរថាទាំង3គុណធម៌ទាំង3ហ្នឹងនៅក្នុងសិភៅឬនៅនឹងអ្នក In you, right? And then on that moral quality, in the retreat, on that moral quality, you have to observe, you have to make your effort to observe the breathing, for example, in breath and out breath, or when you're walking, just paying attention to the touching point. This is right effort.
when you make your effort, whenever you make your effort to pay attention to the breathing or touching point of your foot while walking, it is called right effort. អូខេអញ្ចឹងចំណុចទី6នៅពេលដែលញញោមមានសេចក្តីព្យាយាមដើម្បីតាមដង្ហើមចេញចូលនេះឬក៏តាមកន្លែងដែលពេលយើងដើរចង្ក្រមយើងត្រង់កន្លែងដែលប៉ះហ្នឹងយើងព្យាយាមតាមហ្នឹងពេលសេចក្តីព្យាយាមនឹងកើតឡើងគេហៅថាសម្មាវាយាមៈ Samma Vayama, right? When there's a Samma Vayama, you discover the in-breath and out-breath, in-breath and out-breath. You realize, you are aware of that in-breath and out-breath, mindful of in-breath and out-breath. It is called right mindfulness. អញ្ចឹងពេលដែលយើងមានសតិតាមទាន់គ្រប់ដង្ហើមចេញចូលហ្នឹងអាហ្នឹងគេហៅថាសម្មាសតិ At the same time, you focus, you concentrate on that touching point of the foot or the breathing in and breathing out. You focus on that, concentrate on that. That is right concentration. នៅពេលដែលញញោមមានសមាធិគ្រប់គ្រាន់មានន័យថាញញោមតាមទាន់ហើយចិត្តរបស់យើងមូលតែនៅក្នុងខ្យល់ដង្ហើមចេញចូលឬក៏មូលតែនៅលើកន្លែងដែលប៉ះចំណុចត្រង់ប៉ះហ្នឹងអាហ្នឹងគេហៅថាសម្មាសមាធិ With these 6 factors you are practicing every moment, then slowly you understand Dharma. Slowly you understand Dharma correctly, rightly. This is called right understanding. នៅពេលដែលញញោមបដិបត្តិដែលមានគុណធម៌ទាំង6ចំណុចនេះនៅក្នុងសន្តានរបស់ញញោមហើយពិតហើយនៅពេលដែលញយល់ថានឹងជារបស់ដែលត្រឹមត្រូវហើយខណៈនោះឯងការដែលយល់នោះយល់ពីសភាវៈពិតនោះឯងគឺគេហៅថា right understanding. At the same time, you are thinking of a Dharma. Very often when you learn with me, when I give a lecture, you learn and you think of Dharma again and again. And this kind of thinking is right thinking on the Dharma. This is called right thought. អូខេអញ្ចឹងនៅពេលដែលអាត្មាបង្រៀនញញោមបញ្យល់ញញោមហ្នឹងញញោមគិតហើយគិតទៀតស្ដាប់ហើយគិតស្ដាប់ហើយគិតការដែលស្ដាប់ហើយគិតស្ដាប់ហើយគិតហ្នឹងគេហៅថា right thought ដែលប្រែថាសម្មាសង្កប្បៈ So when you practice this, when you follow these 8 factors, Magga Sajja, do you find any loba in you? No. បើញញោមកើតមគ្គសច្ចៈទាំង6នេះហើយនៅក្នុងសន្តានញោមសួរថាមកនឹងមានលោភៈនៅក្នុងនឹងអត់ទេ Any dosa? No. Any moha? No. No loba, no dosa, no moha makes your life better and happier. មានន័យថាបើយើងអត់មានលោភៈលោភៈហ្នឹងអីគេ greed or craving ទោសៈ hatred មោហៈ delusion អត់មាននៅក្នុងនឹងមកណាគឺជីវិតរបស់យើងនឹងប្រសើរមកនឹង This is the only way you can remove these loba, dosa, moha properly. There is no other way at all. This is the only way that you have to follow to remove them. មានផ្លូវអីផ្សេងដើម្បីកម្ចាត់លោភៈទោសៈមោហៈក្រៅពីផ្លូវនេះឡើយ You understand? យល់អត់ទេ Is there anything you need to believe in a God or you need to believe in some a kind of religion to practice this Eightfold Noble Path? តែញញោមត្រូវការជឿលើអាទិទេពឬជឿលើអ្នកមានមហិទ្ធិឫទ្ធិណាមួយក្នុងការព្រាមបដៅរបស់ពួកអ្នកទាំងនោះទេឬក៏ជាអ្វីដែលញញោមត្រូវតែអនុវត្តខ្លួនឯង No need to believe in anything, right? You have to just put into practice like a very scientific. You even whether you believe in or not doesn't matter. There's no matter you believe or you don't believe. There's nothing to do with the belief or no belief, right? Yeah. អញ្ចឹងវាអត់មានពាក់ព័ន្ធនឹងរឿងការដែរយើងជឿសាសនាណាឬក៏ជឿមិនជឿអីនោះទេវាអត់ពាក់ព័ន្ធរឿងចង់ជឿក៏ជឿទៅមិនជឿក៏ហើយទៅតែវាពាក់ព័ន្ធដើម្បីឲ្យកើតធម៌ហ្នឹងតើយើងបដិបត្តិផ្ទាល់ This Magga Sajja is called middle way. This Magga Sajja is called middle way. This morning I explained when you are walking in the middle way, you are not in extreme, right? So when you're walking on the middle way, even if you don't need to have a problem, someone who believe in God, you don't have any problem, someone who do not believe in God, because you are not involved in that too extreme, right? Yeah. ចឹងហើយមគ្គសច្ចៈនេះភាសាធម៌គេហៅថាមជ្ឈិមាបដិបទាផ្លូវកណ្ដាលចឹងផ្លូវកណ្ដាលនេះហើយគឺជាតួផ្លូវកណ្ដាលពិតមិនមែនផ្លូវកណ្ដាលដូចយើងបកស្រាយថ្ងៃមុននេះណានេះគឺផ្លូវកណ្ដាលពិតផ្លូវកណ្ដាលគឺមានទាំង8ហ្នឹងគេហៅថាផ្លូវកណ្ដាលដល់កណ្ដាលជាផ្លូវកណ្ដាលវាអត់ដើរទៅឆ្វេងពេកវាអត់ដើរទៅស្ដាំពេកទោះបីជឿលើកតក្រីមិនជឿលើកតក្រីអត់ពាក់ព័ន្ធគ្នាទាំងអស់ You understand?
So nothing to do with the belief or no belief when you follow the Magga Satya, because this is middle way. Middle way, everybody can follow. When you follow middle way, you don't have any problem with the left side and right side, right? ចឹងបើសិនជាយើងដើរផ្លូវកណ្ដាលវាអត់ប៉ះពាល់អាឆ្វេងក៏អត់ប៉ះអាស្ដាំក៏អត់ប៉ះដែរ It means even if you believe in anything, you can practice this Eightfold Noble Path. This Eightfold Noble Path will enhance or increase, improve, develop your life quality, right? មានន័យថាការដែលយើងមកបដិបត្តិមគ្គសច្ចៈនេះឬក៏ហៅថាមជ្ឈិមបដិបទាននេះគឺដើម្បីអភិវឌ្ឍគុណភាពជីវិតរបស់យើងប៉ុណ្ណោះទោះបីយើងជឿសាសនាអីក៏ជឿទៅមិនជឿក៏ហើយទៅ May you all develop right understanding on the Eightfold Noble Path. I hope you will achieve one day to write all the Eightfold Noble Path. And I hope you will be protected by the Dhamma when you practice the Eightfold Noble Path. អូខេចឹងអាត្មាសូមឲ្យញាតិញោមសូមជូនពរឲ្យញាតិញោមបានសម្រេចនៅការបដិបត្តិមគ្គសច្ចៈគឺផ្លូវមាគ៌ាទាំង8នេះគ្រប់គ្នានឹងបានត្រូវបានថែរក្សាដោយពធគ្រប់គ្នាសាធុសាធុសាធុ So let's do 5 minutes together. តោះយើងចាប់ផ្ដើម practice 5 minute ទាំងអស់គ្នាទៀតយល់ទេញាតិញោមយល់ព្រោះហើយ
Is it still raining outside? If it is not, we should go outside for half an hour walking meditation, because sitting too long, it's not good. Raining? Still raining.